49ថ្ងៃមកហើយដែលរុស្ស៊ីចូលធ្វើសង្គ្រាមឆ្លៀងពីអ៊ុយក្រែនសហគមន៍អន្តរជាតិនៅតែបន្តខ្វែងគំនិតគ្នាគ្មានសម្លេងរួមដើម្បីដាក់សម្ពាធឲ្យរុស្ស៊ីដកកងទ័ពឈប់ធ្វើសង្គ្រាមនៅអ៊ុយក្រែននោះបើទោះបីជាកងទ័ពរុស្ស៊ីរងការចោទប្រកាន់ក្នុងរឿងសម្លាប់រងគ iel ប្រជាជនស៊ីវិលអ៊ុយក្រែននៅតាមទីកន្លែងដែលខ្លួនវាដណ្ដើមមកកันកាប់ នៅអាមេរិករដ្ឋបាលលោកជូបៃដិនក៏កំពុងរំការិគុណខ្លាំងណាស់ដែរពីសំណាក់អ្នកនយោបាយទាំងពីរបាក់ដែលបានស្ដីបន្ទោសរដ្ឋបាលលោកជូបៃដិនថាអាមេរិកជួយអ៊ុយក្រែនមិនគ្រប់គ្រាន់ដោយបណ្ដោយទុកឲ្យអ៊ុយក្រែនរំកើកវិយបំផ្លាញឆលៀនពីសំណាក់កងទ័ពរុស្ស៊ីអាមេរិកជាប្រទេសដែលផ្ដល់គ្រឿងសពិវ័តច្រើនជាងគេទៅឲ្យអ៊ុយក្រែនដើម្បីទប់ទល់និងកងទ័ពរុស្ស៊ីដូច្នេះតាអាមេរិកត្រូវធ្វើឲ្យធ្វើអ្វីបន្ថែមទៀតដើម្បីជួយអ៊ុយក្រែនឲ្យបានច្រើនគ្រប់គ្រាន់នោះសូមស្ដាប់ តាំងពីរុស្ស៊ីចូលធ្វើសង្គ្រាមឆ្លៀនពីអ៊ុយក្រែនមហាអំណាចពិភពលោកទី1អាមេរិកបានពិចារណាថ្លឹងថ្លែងដើម្បីកម្ចាត់បាត់ភាពលំនឹងរបស់ខ្លួននោះគឺអាមេរិកអាចផ្តល់អាវុធទៅជួយអ៊ុយក្រែនដោយមិនធ្វើឲ្យរុស្ស៊ីអាចផ្ទុះកំហឹងទៅពង្រីកសង្គ្រាមឆ្លៀនពីនៅក្នុងប្រទេសផ្សេងទៀតជាស្ដែងចាប់តាំងពីអ៊ុយក្រែនធ្លាក់នៅក្រោមការវាយប្រហារពីក្រុមទឹះរបស់កងទ័ពរុស្ស៊ីអាមេរិកបានបញ្ជូនអាវុធដូចជាទឹកបាក់ទ្រនាប់ទៅជួយកងទ័ពអ៊ុយក្រែនក៏ប៉ុន្តែជាការកាត់សមគល សហពាណិជ្ជកម្មដលអាមេរិកបញ្ជូនទៅជួយអ៊ុយក្រែនភ្នាក់ចរានគឺជាសហពាណិជ្ជកម្មធនស្រាលដូចជាមីស៊ីលប្រឆាំងរថក្រោះដែលគេអាចបញ្ចេញពីលើស្មារ។រហូតមកដល់ពេលនេះអាមេរិកគឺនៅតែបដិសេធមិនព្រមបញ្ជូនសហពាណិជ្ជកម្មធនធ្ងន់ទៅតាមការទាមទារសំណុំរបស់ភាគីអ៊ុយក្រែននៅក្នុងមូលហេតុថាអ៊ុយក្រែនមិនទាន់ចេះប្រើសហពាណិជ្ជកម្មធនធ្ងន់របស់អាមេរិកឬក៏ថា ការបញ្ជូនសពីវត្ថុធនធានរបស់អាមេរិកដូចជាយន្តហោះចម្បាំងទៅជួយកងទ័ពអ៊ុយក្រែននេះនឹងអាចត្រូវរុស្ស៊ីមើលឃើញហើយនឹងចាត់ទុកថាជាចេតនាចង់បង្កហេតុជាមួយនឹងរុស្ស៊ីដែលនឹងអាចទៅបង្កើនគ្រោះថ្នាក់ផ្ទុះសង្គ្រាមនុយក្លេអ៊ែដែលនេះជាដំណឹងមិនល្អនោះទេសម្រាប់មនុស្សជាតិនៅលើផែនដី។ដែលលោកឡើងជាញឹកញយពីปัจจัยវិជាសពីវត្ថុទំនប់របស់អាមេរិកដែលកងទ័ពអ៊ុយក្រែនគ្មានទម្លាប់ប្រាពីមុនមកនោះ រដ្ឋបាលលោកជូបៃដិនបានបដិសេធមិនផ្ដល់យន្តហោះចម្បាំងទៅឲ្យអ៊ុយក្រែនផ្ទុយទៅវិញអាមេរិកគឺបានអំពីលនៀវឲ្យប្រទេសអតីតសហភាពសូវៀតដូចជាប៉ូឡូញជាដើមឲ្យផ្ដោះសាភីយវុឌ្ឍរុស្ស៊ីដែលពួកគេមាននៅក្នុងដៃទៅឲ្យភៀកគេអ៊ុយក្រែនក៏ប៉ុន្តែដូចជាអាមេរិកប៉ូឡូញដែលខ្លាចមិនចង់ប្រឈមមុខផ្ទុះសង្គ្រាមជាមួយនឹងរុស្ស៊ីនោះបានបដិសេធមិនបញ្ជូនយន្តហោះចម្បាំងផលិតនៅរុស្ស៊ីទៅឲ្យកងទ័ពអ៊ុយក្រែននោះទេ ន lup ៅអាមេរិកចំហលลับលររបស់រដ្ឋបាលលោកជូបៃដិនគឺបានបង្កឲ្យមានការរិះគន់ពីអ្នកនយោបាយទាំងពីរគណបកនៅក្រៅខឿនរូបភាពដែលបង្ហាញកងទ័ពរុស្ស៊ីចោះថមថយកម្លាំងហើយនឹងដកថយលែងឡំផុតទីក្រុងគៀវតតទៀតហើយរុស្ស៊ីក៏កំពុងតែប្រញអ៊ុំមុខទៅនឹងការចាត់ប្រកាន់ពីប័តឧក្កកម្មសង្គ្រាមនោះមន្ត្រីបញ្ញាកានអាមេរិកគឺបានរងការដាក់សម្ពាធកាន់តែខ្លាំងពីសមាជិកព្រឹទ្ធសភា នៅក្នុងសាវនាការដេញដោលមេដឹកនាំយោធាចន់ខ្ពស់ការពីសព្ទដើមមុនសមាជិកប្រិសុភិអាមេរិកគឺលោក Richard Blumenthal បាននិយាយខ្លាំងខ្លាំងថាយុទ្ធសាស្ត្ររបស់អាមេរិកសប្តាហ៍ថ្ងៃនេះគឺដូចជារកសរសៃប្រសាទក្តផ្សេងធ្វើផ្សាំងយើងចង់ឲ្យអ៊ុយក្រែនឈ្នះសង្គ្រាមលើរុស្ស៊ីក៏ប៉ុន្តែជាមួយខ្លួននោះយើងខ្លាចថាបើសិនជារុស្ស៊ីចាញ់វានឹងធ្វើឲ្យការផ្ទុះសង្គ្រាមកាន់តែធំ សមាជិកប្រិទ្ធសភាមកពីគណៈបក្សសាធារណរដ្ឋគឺលោក Kevin Kramer វិញបានសួរបញ្ហាថាតើយើងមានដើសួរខ្លួនឯងទេថាលោកពូទីនមិនដាច់ខ្លាចទេឬដែលការសម្납រង្គៀទៅលើសត្រីក្នុងកូមានោះនឹងអាចធ្វើឲ្យផ្ទុះកើតមានសង្គ្រាមកាន់តែធំសមាជិកប្រិទ្ធសភារូបនេះសោកស្ដាយណាស់ដែលមន្ត្រីបញ្ជាការណ៍បដិសេធមិនផ្ដល់យន្តហោះចម្បាំងទៅឲ្យអ៊ុយក្រែន ឆ្លើយតបទៅនឹងការរិះគន់របស់សមាជិកព្រឹទ្ធសភាសេតវិមានបានបញ្ចេញឲ្យឃើញនៅបញ្ជីរាយឈ្មោះសពាវុតដែលអាមេរិកបានផ្ដល់ទៅឲ្យกองត្បឹកអ៊ុយក្រែនរហូតមកដល់ពេលនេះនៅក្នុងនោះមានប្រព័ន្ធប្រឆាំងមីស៊ីល1400ដ้ามមីស៊ីលប្រឆាំងរុករក5000ដ้ามយន្តហោះ drone អត្តឃាតដែលមានប្រសិទ្ធភាពខ្ពស់នៅក្នុងការវាយប្រហារទៅលើរុបភេះដាច់កំភ្លើងស្វាយប្រវត្តិ7000ដ้ามគ្រាប់កំភ្លើង50លានគ្រាប់ហើយនឹងឲ្យការពីគ្រាប់ជាដ้าม វាបកនឹងការរិះគន់ដែលថាអាមេរិកធ្វើមិនគបគ្រានដើម្បីជួយអ៊ុយក្រែននោះអ្នកនាំពាក្យរបស់ក្រសួងការបរទេសអាមេរិកគឺលោក John Kirby បាននិយាយថាគិតរហូតមកដល់ពេលនេះគឺនៅមិនទាន់មានប្រទេសណាមួយដែលបានធ្វើចរន្តដូចជាអាមេរិកនោះទេតាំងតែពីចូលកាន់ណំណែងជាប្រធានាធិបតីអាមេរិកមកលោក Joe Biden គឺបានផ្តល់ជំនួយយោធាដល់អ៊ុយក្រែនប្រមាណ2.4ពាន់លានដុល្លារ ជាចំនួនយោធាដ៏ច្រើនសន្ធឹកសន្ធាប់ដែលចិត្តស្មារតិនឹងថវិកាយោធារបស់អ៊ុយក្រែនទាំងមូលបន្ថែមពីចំនួនយោធាសម្រាប់អ៊ុយក្រែននេះអាមេរិកគឺបានពង្រីកតបរបស់ខ្លួននៅទឹកដីអឺរ៉ុបពី80000ទៅ100000នាក់ហើយបានបញ្ជូនប្រព័ន្ធខែលមីស៊ីលទៅស្លូវ៉ាគីនៅក្រៅពេលដែលរុស្ស៊ីចូលធ្វើសង្គ្រាមឈ្លានពានអ៊ុយក្រែន អាមេរិកបានមកជាខាងផ្ដល់ជំនួយយុទ្ធាដល់ច្រានសន្តិសុខសន្ធប់សម្រាប់ជួយកងទ័ពអ៊ុយក្រែនគ្មានប្រទេសណាមួយដែលមានធនធានហើយនឹងសមត្ថភាពធ្វើបានដោយអាមេរិកក៏ប៉ុន្តែអ្នកនាំពាក្យរបស់ក្រសួងការបរទេសអាមេរិកនៅបានសន្និដ្ឋានជាច្បាស់ថានៅក្នុងពេលជាមួយគ្នានេះអាមេរិកគឺនៅតែចងចាំនៅក្នុងខួរក្បាលថារុស្ស៊ីនេះគឺជាមហាអំណាចនុយក្លេអ៊ែរមួយដែរ សង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែនបានឈានចូលដល់ថ្ងៃទី49នៅថ្ងៃអង្គារទី12ខែ30មិញ។ គណៈប្រតិភូក្រុងមារីយ៉ាប៉ូលអ្នកតម្បន់ដុនបាសកំពុងក្លាយជាផ្ទាំងសៀវនៅក្នុងការវាយប្រហារត្រង់ទ្រាយធំរបស់ទ័ពរុស្ស៊ីនាពេលកន្លងមកនឹងមានលក្ខណៈនៅក្នុងព័ត៌មានតាក់ទងទៅនឹងការប្រើអាវុធគីមីប្រភេទ fospor ជាយះថាហេតរបស់ទ័ពរុស្ស៊ីលើប្រជាជនស៊ីវិលនៅទីក្រុងមារីយ៉ាប៉ូលប្រមុខការទូតអង់គ្លេសលោកស្រី Liz Truss បានប្រកាសនៅថ្ងៃច័ន្ទដើមសប្តាហ៍នេះថាអង់គ្លេសកំពុងតែធ្វើការជាបន្តបន្ទានជាមួយនឹងក្រុមប្រជាជាតិដៃគូដើម្បីផ្ទៀងផ្ទាត់លើព័ត៌មានទាំងនេះពីខាងអាមេរិកវិញអ្នកនាំពាក្យក្រសួងការបរទេស ជាតិលោកចនខប៊ីក៏បានបញ្ជាក់ពីការទទួលបាននៅព័ត៌មានដូចគ្នាតែនៅមិនទាន់អាចបញ្ជាក់បាននៅឡើយទេលោកអូលីវីយេលពិកអ្នកស្រាវជ្រាវនៅមូនិធិស្រាវជ្រាវយុទ្ធសាស្ត្រនិងជាអ្នកជំនាញអាវុធគីមីនិងជីវសាសបានអះអាងថា អបវត្តគីមីប្រភេទ post war អាចប្រើនៅលើសមរភូមិសង្គ្រាមតទល់គ្នារវាងកងទ័ពបានប៉ុន្តែការប្រើទៅលើប្រជាជន civil និងទៅលើទីប្រជុំជនគឺជាអ ுக ្រិតកម្មសង្គ្រាមសូមស្ដាប់ការលើកឡើងរបស់លោក Olivier Lepic មានការប្រែសម្រួលដោយគួយកន្ធិរា អាវុធគីមីប្រភេទ fosfoni បានធ្វើឲ្យជាភ័យខ្លាចនិងបារម្ភតាមច្បាប់អន្តរជាតិអាវុធគីមីប្រភេទនេះត្រូវបានហាមឃាត់មិនឲ្យប្រើទៅលើជនស៊ីវិលឬមួយទៅលើដំបានឬក៏ទៅលើទីប្រជុំជនដែលមានជនស៊ីវិលរស់នៅច្រើនទេ។អាវុធគីមីប្រភេទ fosfoni នេះមានឥទ្ធិពលខ្លាំងបង្កការបំផ្លិចបំផ្លាញនិងជាផលវិបាកធំធេងណាស់ទៅលើជនស៊ីវិលដែលគ្មានការការពារក្រៅពីការបង្កឲ្យមានអន្តរភាពឆាប់ឆេះ ក៏បង្កអឲ្យមានការរលាករុលលើមនុស្សដែលបានប្រឈមផ្ទាល់នឹងអាវុធគីមីប្រភេទ FOSTONE នេះតាមពិតទៅ អាវុធគីមីប្រភេទ foswar នេះមិនត្រូវបានហាមឃាត់នៅក្នុងក្របខ័ណ្ឌសង្គ្រាមឬសមរភូមិនៃការប្រជុំមុខដាក់គ្នារវាងកម្លាំងប្រដាប់អาวุธទេផ្ទុយទៅវិញវាត្រូវបានហាមឃាត់មិនអោយប្រើទៅលើជនស៊ីវិលនៅមានវត្តមានជនស៊ីវិលនៅក្នុងទីក្រុង Mariupol ដូចនេះបើមានការប្រើអาวុធគីមីប្រភេទ foswar ទៅលើតំបន់ដែលកំពុងមានជនស៊ីវិលរស់នៅមែននោះវាពិត ជាអក្រិតកម្មសំគ្រាមបើផ្អែកតាមច្បាប់អន្តរជាតិជាថ្មីម្ដងទៀតការប្រើអាវុធគីមីប្រភេទ fosswar ទៅលើជនស៊ីវិលនិងទៅលើដំបង់ដែលមានជនស៊ីវិលរស់នៅច្រើនត្រូវបានហាមឃាត់ដោយច្បាប់អន្តរជាតិ